งบูสตรองแกงคลังสวังเจខ្ញុំឈ្មោះវិបខ្ញុំនៅក្នុងភូមិកកេឃុំលងៀងស្រុកពូមុំខេត្តត្បូងឃ្មុំមកត្បូងខ្ញុំទិញមកកំប៉ុងហើយហូបពេលព្រឹកហ្នឹងគឺត្រូវមកកំប៉ុងហើយខ្ញុំអត់តាន់ដូរទេទុកពេលថ្ងៃហើយដល់ពេលថ្ងៃហ្នឹងយកអាកង្វល់ទៅដូរហើយត្រូវឡានត្មងបងខ្ញុំចាំច្បាស់ពេលហ្នឹងគឺខ្ញុំការបាន6ថ្ងៃហើយមុនត្រូវខ្ញុំដេកគិត1000ខ្ញុំថានឹងសំលុយទិញឡានឥឡូវចំណាយតែ2500បានឡានមកគ្រឿងមុនបាត់ហើយបងសម្រាប់រសជាតិគឺថាឆ្ងាញ់បងហើយជាក់ថាយើងខ្លះពេលរួចទៅក៏ណាឆ្ងាញ់ដល់រង្វាន់ពុតៗហើយច្រើនទៀតបង